អតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរៀងស៊ីអំពីវិនិយោគឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសនាំគ្នាទូរស័ព្ទទៅប្រាប់សាច់ញាតិនៅឯប្រទេសកម្ពុជាកុំឲ្យនាំគ្នាទៅបោះឆ្នោតព្រោះគ្មានបកប្រឆាំងចូលរួមបើទោះបីជាមន្ត្រីរបបលោកហ៊ុនសែនព្រមមានចាត់វិធានការរឹបអូសទ្រព្យសម្បត្តិអ្នកហ៊ានធ្វើដូច្នេះក៏ដោយថ្លែងនៅចំពោះមុខអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅក្នុងឯវេទិកាសាធារណៈស្ដីពីដំណើរការបោះឆ្នោតនៅប្រទេសកម្ពុជាកាលពីថ្ងៃទី20ខែឧសភាម្សិលមិញនេះនៅក្នុងទីក្រុង Vancouver នៅឯប្រទេសកាណាដាឯណោះលោកសំរៀងស៊ីបានអះអាងថាការបោះឆ្នោតនៅក្នុងស្ថានភាពបែបនេះគ្មានន័យអ្វីទាំងអស់ព្រោះលទ្ធផលនរណាក៏ដឹងជាមុនរួចស្រេចទៅហើយថាគណៈបកប្រជាជនកម្ពុជារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងឈ្នះយ៉ាងតិច 99% ដែរព្រោះគ្មានគូប្រកួតបើអ្នកមិនទៅបោះឆ្នោតច្រើនជាងអ្នកទៅបោះឆ្នោតសំគ្រោះជាតិឈ្នះហើយបងមិនមែនតាមរយៈសិលឹកឆ្នោតយកទៅញាត់ក្នុងហឹកឆ្នោតទេការប្រកួតប្រជែងនេះចាំមើលអ្នកណាគ្រប់គ្រងគណៈបកសង្គ្រោះជាតិអត់ទៅបោះឆ្នោតអ្នកណាគ្រប់គ្រងហ៊ុនសែនទៅបោះឆ្នោតដល់ចាំមើលអ្នកណាឈ្នះខ្ញុំជឿថាប្រជារាស្ត្រខ្មែរអត់ទៅបោះឆ្នោតទេបើក៏ប៉ុន្តែសារអំពាវនាវរបស់លោកសំរាំងស៊ីនិងមន្ត្រីគណៈបកសង្គ្រោះជាតិដតីទៀតដែលសុំឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតបែបនេះរងការគំរាមនិងព្រមានចាត់វិធានការផ្លូវច្បាប់ពីមន្ត្រីរបបលោកហ៊ុនសែនអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របាននិយាយថាក្រសួងមហាផ្ទៃនឹងប្តឹងអ្នកឃោសនាមិនឲ្យប្រដ្ឋទៅបោះឆ្នោតទៅតុលាការដើម្បីរឹបអូសទ្រព្យសម្បត្តិជនទាំងនោះលោកថាមូលហេតុដែលប្តឹងរឹបអូសទ្រព្យសម្បត្តិបែបនេះក៏ព្រោះតែអ្នកដែលធ្វើសកម្មភាពទាំងនេះគឺកំពុងតែនៅក្រៅប្រទេសប្រធានការិយាល័យមេធាវីក្រមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿននិយាយថាការប្រមាណប្តឹងបែបនេះមិនដឹងថាអ្នកនាំពាក្យក្រសួងមហាផ្ទៃសំអាងទៅលើភ័ស្តុតាងអ្វីខ្លះនោះទេក៏ប៉ុន្តែលោកយល់ថាបើទ្រព្យសម្បត្តិរបស់អ្នកអំពាវនាវមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនោះមិនមែនបានមកដោយខុសច្បាប់គឺគ្មានអាចរឹបអូសបាននោះឡើយបើរបបលោកហ៊ុនសែនបានធ្វើច្បាប់ដាក់ទោសលើជនណាដែលហាមឃាត់មិនឲ្យពលរដ្ឋបោះឆ្នោតនៅក្នុងនោះក៏មានមាត្រា142និង148នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលចែងថាជនទាំងឡាយណាដែលបានប្រព្រឹត្តទង្វើខាងលើនឹងត្រូវពិន័យជាប្រាក់ពី10លានរៀលទៅដល់20លានរៀលដោយកោះចោបបាននឹងបន្តគិតដល់ទោសព្រមទានផ្សេងទៀតផងអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងឯណោះវិញឲ្យអាស៊ីសេរីដឹងថារបបលោកហ៊ុនសែនបានយកប្រព័ន្ធតុលាការមកបង្ក្រាបលើបកប្រឆាំងនេះពេលកន្លងមកលោកថាលោកមិនព្រួយបារម្ភចំពោះការប្រមាណរឹបអូសទ្រព្យសម្បត្តិដោយសារការអំពាវនាវមិនឲ្យពលរដ្ឋទៅបោះឆ្នោតនោះទេអនុប្រធានគណៈបក្សប្រឆាំងដែលកំពុងតែនិរទេសខ្លួននៅក្រៅប្រទេសរូបនេះបានបន្តទៀតថាវិធានការរឹបអូសទ្រព្យសម្បត្តិដែលរបបលោកហ៊ុនសែនប្រមាណនៅពេលនេះគឺមិនខុសគ្នាទៅនឹងរបបប៉ុលពតនោះទេចំណែកឯមន្ត្រីអ្នកអង្កេតជាន់ខ្ពស់នៃអង្គការ Confrel លោកកនសវាងបានស្នើឲ្យអ្នកអនុវត្តច្បាប់ត្រូវតែបកស្រាយឲ្យបានច្បាស់លាស់ថាតើអ្វីជាការរារាំងពលរដ្ឋមិនឲ្យទៅបោះឆ្នោតហើយអ្វីទៅដែលជាការសម្ដែងមតិចំពោះការព្រមានប្តឹងលើសពីច្បាប់ចែងដូច្នេះអ្នកធ្វើការងារតាក់ទងទៅនឹងផ្នែកបោះឆ្នោតរូបនេះយល់ថានេះគឺគ្រាន់តែជាការព្រមានតាមអារម្មណ៍ដោយមិនបានអនុវត្តត្រឹមត្រូវតាមនីតិវិធីតែប៉ុណ្ណោះបាទលោកនាងជាទីមេត្រីជុំវិញការបោះឆ្នោតដែលគ្មានគណៈបកសង្គ្រោះជាតិចូលរួមនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបឯណោះនៅថ្ងៃច័ន្ទទី21ខែឧសភានេះបានទទួលស្គាល់គណៈបកនយោបាយចំនួន16ហើយនៅក្នុងចំណោមគណៈបកនយោបាយចំនួន20ដែលបានចុះបញ្ជីនៅកោចបអ្នកនាំពាក្យកោចបលោកហងពុទ្ធាឲ្យប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនដឹងនៅថ្ងៃទី25នៅថ្ងៃទី21ខែឧសភានេះថាគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចគឺជាគណៈបកទី16ដែលកោចបបានទទួលស្គាល់ចុះបញ្ជីជាផ្លូវការចំណែកឯគណៈបក4ទៀតដែលមិនទាន់បានបំពេញឯកសារគ្រប់លក្ខណៈនោះកោចបទុកពេលចំនួន5ថ្ងៃបន្តទៅទៀតសម្រាប់ស្នើសុំបំពេញបែបបទឯកសារឲ្យផុតកំណត់នៅថ្ងៃនៅ5ថ្ងៃនេះទៅគឺកោចបនឹងបដិសេធសុំចុះបញ្ជីគណៈបកទាំង4នេះហើយគណៈបកទាំង4ដែលគណៈកោចបមិនទាន់ទទួលស្គាល់នៅឡើយរួមមានគណៈបកឆន្ទៈខ្មែរគណៈបករស្មីខេមរាគណៈបកខ្មែរសាធារណរដ្ឋនិងគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជាលោកហំពធាបន្ថែមថាក្រោយពីកោចបបដិសេធមិនចុះបញ្ជីគណៈបកទាំង4ក៏មានពេល5ថ្ងៃដើម្បីប្តឹងទៅក្រមប្រឹក្សាធម្មនុញ្ញហើយក្រមប្រឹក្សាធម្មនុញ្ញនឹងដោះស្រាយបណ្ដឹងនេះក្នុងរយៈពេល10ថ្ងៃនៅថ្ងៃទី21ខែឧសភាដដែលនេះកោចបក៏បានចេញសេចក្តីប្រកាសព័ត៌មានស្តីពីទួលនីតិ
ភារកិច្ចរបស់អ្នកសង្កេតការជាតិនិងអន្តរជាតិដែលកំណត់វិធានសំខាន់ៗឲ្យអង្គការការរដ្ឋាភិបាលសមាគមនិងអ្នកសង្កេតការបោះឆ្នោតអនុវត្តនៅក្នុងការបំពេញភារកិច្ចរបស់ខ្លួនប្រកបដោយក្រមសីលធម៌ជំហរអព្យាក្រឹតមិនលំអៀងដើម្បីធានាឲ្យកិច្ចការសង្កេតការបោះឆ្នោតធ្វើឡើងដោយសុចរិតភាពនិងតម្លាភាពក្រសួងការបរទេសអាមេរិកឯណោះកាលពីថ្ងៃទី17ខែឧសភាបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងដោយគជបបិទបញ្ចប់ការចុះបញ្ជីឈ្មោះគណៈបកនយោបាយដោយគ្មានឈ្មោះគណៈបកសង្គ្រោះជាតិសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកអ្នកស្រី Heather Nauert សង្កត់ធ្ងន់ថាការសម្រេចចិត្តនេះបានរារាំងប្រជាពលរដ្ឋកម្ពុជាដែលជាអ្នកបោះឆ្នោតរាប់លាននាក់មិនអនុញ្ញាតឲ្យពួកគេអនុវត្តសិទ្ធិនៅក្នុងការបោះឆ្នោតតាមបែបប្រជាធិបតេយ្យដល់បេក្ខជនដែលពួកគាត់គ្រប់គ្រងហើយបាននាំឲ្យមានចំណោទជំវិញបញ្ហាសុចរិតភាពនៃដំណើរការបោះឆ្នោតនេះក្រសួងការបរទេសអាមេរិកជំរុញឲ្យរបបលោកហ៊ុនសែនត្រូវតែអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមប្រគល់បច្ច័យក្នុងការបោះឆ្នោតនេះឲ្យបាននិងអំពាវនាវឲ្យរបបនេះដោះលែងមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាជាបន្ទាន់និងដោយឥតលក្ខខណ្ឌប្រទេស45រួមមានប្រទេសបារាំងកាណាដាសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងអូស្ត្រាលីជាដើមបានទៀនទាពីចំណុចធំធំទី1គឺទៀនទាឲ្យផ្ដាល់នីតិសម្បទាជូនមន្ត្រីជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិទាំងអស់ឡើងវិញរួមមានសមាជិកសភានិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសទី2ទៀនទាឲ្យលុបចោលវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលជាដើមហេតុនាំឲ្យរំលាយគណៈបក្សសង្គ្រោះជាតិនោះនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយកាលពីថ្ងៃទី21ខែមីនាម្សិលមិញនេះប្រទេសទាំង45នោះបានអំពាវនាវឲ្យរបបលោកហ៊ុនសែនប្រញាប់ចាត់វិធានការចាំបាច់នានាមុននឹងអ្វីៗត្រូវហួសពេលសម្រាប់ការបោះឆ្នោតជាតិនាខែកក្កដាឆ្នាំ2018ខាងមុខនេះសេចក្តីថ្លែងការណ៍ដដែលក៏បានសង្កត់ធ្ងន់ថាក្នុងរយៈពេល25ឆ្នាំកន្លងទៅនេះសហគមន៍អន្តរជាតិមានសុតិធិនិយមយ៉ាងច្រើនទៅលើស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលសហគមន៍អន្តរជាតិបានជួយជ្រោមជ្រែងប្រទេសកម្ពុជាយ៉ាងខ្លាំងដើម្បីកសាងលទ្ធិប្រជាធិបតេយ្យមួយជាលទ្ធផលរដ្ឋធម្មនុញ្ញកម្ពុជាបានចែងកំណត់យ៉ាងច្បាស់អំពីកាតព្វកិច្ចរបស់ប្រទេសកម្ពុជាក្នុងការត្រូវតែប្រកាន់ខ្ជាប់តាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីនិងពហុបកសហគមន៍អន្តរជាតិត្រេកអរចំពោះការអភិវឌ្ឍទាំងឡាយក្រោយកិច្ចព្រមព្រៀងនោះក៏ប៉ុន្តែសេចក្តីថ្លែងការណ៍បន្តថាគួរឲ្យសោកស្ដាយណាស់នៅពេលដែលការបោះឆ្នោតជាតិនាថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខកាន់តែខិតជិតចូលមកដល់សហគមន៍អន្តរជាតិបែរជាបាត់បង់នូវក្តីសង្ឃឹមនឹងការត្រេកអរនោះអស់ដោយជំនួសមកវិញនូវទុកព្រួយដោយសារតែរបបលោកហ៊ុនសែនធ្វើទុកបុកម្នេញទៅលើសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិនយោបាយតាមរយៈការចាប់ប្រធានគណៈបក្សសង្គ្រោះជាតិនិងសកម្មជនបកប្រឆាំងជាច្រើនរូបទៀតដាក់ពន្ធនាគារការរំលាយគណៈបក្សសង្គ្រោះជាតិនិងបណ្ដេញអង្គការសង្គមស៊ីវិលព្រមទាំងបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមទោះជាយ៉ាងនេះក្តីតំណាងរបបលោកហ៊ុនសែននៅឯអង្គការសហប្រជាជាតិការពារចំណាត់ការរបស់របបនេះនិងប្រតិកម្មខ្លាំងៗទៅនឹងសេចក្តីថ្លែងការណ៍រួមនេះលោកនៃសំអល់តំណាងអចិន្ត្រៃយ៍របស់កម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិនៅក្នុងទីក្រុងហ្សឺណែវចាត់ទុកថាកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិកាលពីថ្ងៃពុធនោះគឺរៀបចំឡើងដើម្បីវាយប្រហារលើប្រទេសកម្ពុជាជាងនេះទៅទៀតលោកនៃសំអល់បានប្រកាសប្រឆាំងដាច់អហង្ការរាល់កិច្ចប៉ុនប៉ងខុសបែបបទនៅក្នុងការរៀបចំឲ្យមានកិច្ចពិភាក្សាអន្តរកិច្ចប្រជុំពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជានៅមុនកិច្ចប្រជុំទៀងទាត់នៅក្នុងខែមិថុនាឯណោះលោកចាត់ទុកកិច្ចប្រជុំនេះធ្វើឡើងខុសរបៀបវារៈនិងខុសពីការគ្រោងទុកទោះជាយ៉ាងណាក៏ដោយអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡាំម៉ុងហៃមានប្រសាសន៍ថាកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនេះធ្វើឡើងត្រឹមត្រូវស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស្របពេលដែលប្រទេសកម្ពុជារងការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យបែបនេះប្រទេសកម្ពុជាយើងគឺមានជាប់ជំពាក់នឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីណាហើយនៅក្នុងកិច្ចព្រមព្រៀងនេះគេបានចែងថាណាក្នុងករណីមានសាររំលោភយ៉ាងធ្ងន់ធ្ងរលើសិទ្ធិមនុស្សនៅកម្ពុជាភាគីក្នុងកិច្ចព្រមព្រៀងត្រូវស្នើដល់អង្គការមានសមត្ថកិច្ចរបស់អង្គការសហប្រជាជាតិបាទដើម្បីសូមឲ្យគេណែចាត់វិធានការសំត្រោតដើម្បីដែលទប់ស្កាត់និងលុបបំបាត់ការរំលោភសិទ្ធិមនុស្សក្នុងទីនេះដូចជាការប្រជុំនឹងគឺតែដូចជា
ត្រឹមត្រូវហើយយ៉ាងហោចណាស់នៅក្នុងកិច្ចប្រកខណ្ឌកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទដែលប្រទេសកម្ពុជាយើងក៏ចូលរួមបាទជាប្រទេសហត្ថលេខីក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនេះក៏បានទាមទារឲ្យរបបលោកហ៊ុនសែនដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិជាបន្ទាន់និងដែលឥតលក្ខខណ្ឌហើយត្រូវដោះលែងរាល់អ្នកទោសនយោបាយទាំងអស់ឲ្យមានសេរីភាពឡើងវិញសេចក្តីថ្លែងការណ៍រួមដែលមានទាំងប្រទេសអូស្ត្រាលីផងនេះបញ្ជាក់ច្បាស់អំពីជំហរប្រទេសអូស្ត្រាលីចំពោះរបបលោកហ៊ុនសែនពាក់ព័ន្ធទៅនឹងបញ្ហារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាបើទោះបីជាលោកហ៊ុនសែនបានអះអាងផ្ទុយពីនេះនៅក្រៅដំណើរទស្សនកិច្ចទៅចូលរួមកិច្ចប្រជុំកពូលអាស៊ានអូស្ត្រាលីនៅឯទីក្រុងស៊ីដនីកាលពីចុងសប្តាហ៍កន្លងទៅនេះយ៉ាងណាក្តីរហូតមកដល់ពេលនេះសម្ពាធពីសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកកាន់តែកើនឡើងសន្ធាប់ជាងមុនទៅលើរបបលោកហ៊ុនសែនប្រទេសកម្ពុជាពឹងអាស្រ័យយ៉ាងខ្លាំងទៅលើជំនួយបរទេសនិងការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មពីអន្តរជាតិក៏ប៉ុន្តែដោយសារតែស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យកាន់តែរីករាលដាលនេះធ្វើឲ្យអន្តរជាតិត្រូវពិចារណាឡើងវិញចំពោះជំនួយនិងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាកាលពីថ្ងៃទី19ខែមីនាកន្លងទៅនេះខាងតំណាងក្រុមហ៊ុនធំៗរបស់អន្តរជាតិដែលទិញទំនិញពីកម្ពុជាក៏បានព្រមានរបបលោកហ៊ុនសែនអំពីការធ្លាក់ចុះនៃស្ថានភាពសិទ្ធិមនុស្សដែលប៉ះពាល់ដល់ការសម្រេចចិត្តនៅក្នុងការបន្តអនុគ្រោះពន្ធនាំចេញសម្លៀកបំពាក់និងទំនិញអនុគ្រោះពន្ធដទៃទៀតទៅទីផ្សារអន្តរជាតិនេះផងដែរបច្ចុប្បន្នអាមេរិកនិងសហភាពអឺរ៉ុបបានលុបចោលជំនួយសម្រាប់ការបោះឆ្នោតទាំងស្រុងដោយឡែកសហរដ្ឋអាមេរិកបានហាមឃាត់ទិដ្ឋាការមន្ត្រីរបបលោកហ៊ុនសែនមិនឲ្យមកជន់ទឹកដីអាមេរិកទៀតផងលោកបណ្ឌិតឡាម៉ងហៃចាត់ទុកការទៀមទារបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដើម្បីឲ្យរបបក្រុងភ្នំពេញស្ដារលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងដោះលែងអ្នកទោសនយោបាយនោះថាជាការត្រឹមត្រូវដោយសារកម្ពុជាប្រព្រឹត្តកំហុសទាំងអស់នេះមែនខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washington អាស៊ីសេរីបាទលោករឿងថ្ងៃនេះតកតងនឹងលោកមានច្រើនដែលខ្ញុំសូមការអនុញ្ញាតដើម្បីធ្វើបទសម្ភាសន៍តាមវីដេអូ Skype នេះរឿងទី1គឺតកតងនឹងព័ត៌មានបៃធ្លាយចេញពី Asia Time ដែលបានបញ្ជាក់ថាខាងចលនាសង្គ្រោះជាតិនឹងបានចុះហត្ថលេខាធ្វើកងត្រាមួយជាមួយក្រុមហ៊ុនបរទេសដែលមានឈ្មោះថា Berlin Rosen ហើយក្រុមហ៊ុន Berlin Rosen នេះមានភារកិច្ចក្នុងការជួយផ្សព្វផ្សាយព័ត៌មានពីចលនារបស់សង្គ្រោះជាតិនឹងឲ្យទៅបរទេសបានដឹងហើយក្នុងទឹកប្រាក់នឹង $25,000 សហរដ្ឋអាមេរិកក្នុងរយៈពេល6ខែហើយប្រព័ន្ធផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីក្រុងភ្នំពេញនឹងក៏បាននិយាយថាការដែលជួលក្រុមហ៊ុននេះដែលមានតម្លៃទឹកប្រាក់250,000នេះធ្វើឲ្យខូចខាតសេដ្ឋកិច្ចដល់ប្រទេសកម្ពុជាតើលោកបកស្រាយយ៉ាងណាដែរបាទខ្ញុំគ្មានអ្វីលាក់បាំងទេព័ត៌មានទាំងអស់នោះសិតទៅជាព័ត៌មានដែលផ្សព្វផ្សាយជាសាធារណៈគណៈបកសង្គ្រោះជាតិហើយឥឡូវនេះមានចលនាសង្គ្រោះជាតិបន្ថែមពីលើនេះទៅទៀតគឺមានការទទួលស្គាល់ហើយគ្រប់គ្រងទទួលបានការគ្រប់គ្រងយ៉ាងធំធេងពីសំណាក់មិត្តយើងទូទាំងពិភពលោកដែលគេមានមជ្ឈបាយធំធេងដែរអញ្ចឹងគេជួយយើងឲ្យយើងរកអ្នកដែលមានបច្ចេកទេសក្នុងការតាក់ទងតំណាក់តំណងសាធារណៈមានជំនាញខាងការសរសេរអត្ថបទជាភាសាអង់គ្លេសហើយមានការតំណាក់តំណងមានបទពិសោធន៍ជាមួយអ្នកដែលមានឥទ្ធិពលក្នុងទូទាំងពិភពលោកយើងអត់មានអ្វីគួរឲ្យអ្នកណាព្រួយបារម្ភទេផ្ទុយទៅវិញមានតែលោកហ៊ុនសែនទេព្រួយបារម្ភពីព្រោះគាត់ឃើញថាឥឡូវនេះយើងមានមជ្ឈបាយយើងមានមជ្ឈបាយច្រើនយើងមិនមែនឯកោទេដោយសារលោកហ៊ុនសែនធ្វើអាក្រក់គាត់បំភ្លេចបំផ្លាញជាតិគាត់ធ្វើបាបប្រជាជាតិខ្មែរគាត់សម្លាប់ដាក់ជាប្រជាធិបតេយ្យដូច្នេះមានគេអាណិតប្រជាជាតិខ្មែរជាច្រើនហើយគេក៏បែរមកជួយគ្រប់គ្រងចលនាសង្គ្រោះជាតិឲ្យចលនាសង្គ្រោះជាតិនេះមានមជ្ឈបាយទាំងធនធានមនុស្សមានមជ្ឈបាយទាំងហិរញ្ញវត្ថុ
ដើម្បីយើងបំពេញការងារយើងប្រកបដោយជោគជ័យបាទអ្វីដែលប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាលោកជួលក្រុមហ៊ុននិងរយៈពេល6ខែអស់ប្រាក់ជាង2សែនហ្នឹងហើយដែលធ្វើឲ្យខូចខាតប្រទេសជាតិនឹងប្រហែលជាគេចង់សម្ដៅថាគឺជាយុទ្ធនាការមួយដើម្បីគៀងគងអន្តរជាតិហ្នឹងដើម្បីបញ្ឈប់ការផ្ដល់ជំនួយបញ្ឈប់ការធ្វើពាណិជ្ជកម្មនៅប្រទេសកម្ពុជាតាមចឹងមែនទេលោកបាទ អ្នកដែលធ្វើឲ្យខូចខាតផលប្រយោជន៍ជាតិធំធេងជាងគេអ្នកដែលបំផ្លាញប្រទេសកម្ពុជាតែម្ដងគឺលោកហ៊ុនសែននេះតែម្ដងអ្នកណាក៏ដឹងដែរគាត់លក់ខ្ទេចលក់ខ្ទីអស់អ្វីៗដែលមានតម្លៃដែលជាទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិរាជគឺគាត់លក់ឲ្យគេអស់ហើយ ដីធ្លីស្រែចម្ការព្រៃឈើបឹងបួស្ទឹងទន្លេរ៉ែភ្នំរហូតដល់ឆ្នេរសមុទ្ររហូតដល់កោះគឺគាត់លួចពីជាតិគាត់លួចពីរាជគាត់យកទៅលក់ឲ្យក្រុមហ៊ុនឯកជនក្រុមហ៊ុនបរទេសឥឡូវនេះមានចិនមានយួនចូលមកធ្វើឲ្យប្រជាជាតិខ្មែរបារម្ភណាស់យើងជាជនជាតិខ្មែរកើតនៅលើទឹកដីខ្មែរ យើងដូចជាមានអារម្មណ៍ថាយើងឥឡូវនឹងចាប់ដើមคลายទៅជាជនជាតិភាគតិចនៅលើទឹកដីកំណើតរបស់យើងដោយសារណាដោយសារហ៊ុនសែនគាត់នាំយួនគាត់នាំចិនចូលមកធ្វើអាណានិគមនិយមមកលើទឹកដីប្រទេសកម្ពុជាដូច្នេះយើងត្រូវតែប្រតិកម្មកូនខ្មែរទាំងអស់ត្រូវតែរួបរួមគ្នាដើម្បីសង្គ្រោះជាតិយើងដើម្បីបញ្ចប់ អំណាចផ្ដាច់ការអំណាចពុករលួយអំណាចបំភ្លេចបំផ្លាញជាតិរបស់លោកហ៊ុនសែននេះបាទលោកសំរងស៊ីខ្ញុំក៏បានអានអត្ថបទដែល Asia Time នឹងបានចុះផ្សាយដែរអត្ថបទនឹងក្រៅតែពីបង្ហាញឲ្យដឹងថាលោកបានយកប្រាក់ជាង2សែនដុល្លារដើម្បីទៅជួលក្រុមហ៊ុននឹងដើម្បីឲ្យជួយផ្សព្វផ្សាយព័ត៌មាននឹងក៏បានអ្នកនិពន្ធនឹងបានសរសេរថាតាមពិតទៅចលនាសង្គ្រោះជាតិរបស់លោកដែលដាក់កម្មវិធី 2មានដែលបំពេញដោយអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិមានទាំងចលនាសង្គ្រោះជាតិផងដែរនោះការងារដែលយើងកំពុងតែបំពេញនោះកំពុងតែទទួលជោគជ័យជាបណ្ដាបណ្ដាហើយអំបញ្ញមិញនេះលោកជុនច័ន្ទវត្តបានផ្សព្វផ្សាយព័ត៌មានថាក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហជីវជាតិនៅទីក្រុងហ្សឺណែវ កាលពីម្សិលមិញថ្ងៃ25មីនាឆ្នាំនេះមានប្រទេសសារសប្រាំប្រទេសក្នុងនោះមានមហាអំណាចប្រទេសធំៗដែលកាន់អធិបតេយ្យប្រទេសតែប៉ុតៃក្នុងពិភពលោកគឺគេថ្កោលទោសរបបលោកហ៊ុនសែនថារបបលោកហ៊ុនសែននេះធ្វើឲ្យប្រទេសកម្ពុជាដើរថយក្រោយជាពិសេសក្នុងវិស័យនយោបាយវិស័យប្រជាធិបតេយ្យពលលោកហ៊ុនសែនកំពុងតែសម្លាប់លទ្ធិប្រជាធិបតេយ្យដែលផ្ទុយ ពីអ្វីដែលមានចៃក្នុងកិច្ចប្រឹងប្រែងទីក្រុងប៉ារីហើយគេបញ្ជាក់យ៉ាងច្បាស់ប្រាប់លោកហ៊ុនសែនវិញថាកុំសង្ឃឹមថាគេទទួលស្គាល់រដ្ឋាភិបាលគាត់របបគាត់ក្រោយពីការបោះឆ្នោតឆ្នាំ2018បើគាត់មិនដោះលែងលោកកឹមសុខាជាមុនសិនបើគាត់មិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិ ចូលរួមក្នុងការបោះឆ្នោតជាមុនសិនបើគាត់បោះឆ្នោតលេងសើចតែគ្នាគាត់តែបពួកគាត់ប្រមាណអ្នកនឹងអត់ណាគេទទួលស្គាល់ការបោះឆ្នោតបែបហ្នឹងទេហើយគេអត់ទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតលេងសើចបែបហ្នឹងទេហើយគេក៏មិនទទួលស្គាល់រដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតលេងសើចបែបហ្នឹងទេនេះជាការប្រមាណយ៉ាងខ្លាំង ពីសហគមន៍អន្តរជាតិមិនដែលមានការប្រមានការរៀបចំកោតទោសមិនមែនតែកោតទោសទេគឺដាក់ទណ្ឌកម្មដល់កម្រិតនឹងទេនឹងហើយដែលបង្ហាញពីជោគជ័យនៃចលនាសង្គ្រោះជាតិចលនាសង្គ្រោះជាតិគឺចូលរួមក្នុងការងារទាំងអស់នឹងដើម្បីជំរុញឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធគៀបសង្កត់ឲ្យបង្ខំលោកហ៊ុនសែនឲ្យដោះលែងលោកកឹមសុខាដោះលែងអ្នកទោសនយោបាយទាំងអស់ ហើយឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញដើម្បីចូលរួមក្នុងការបោះឆ្នោតខាងមុខហើយនឹងមានទណ្ឌកម្មផ្នែកសេដ្ឋកិច្ចផ្នែកហិរញ្ញវត្ថុផ្នែកពាណិជ្ជកម្មហើយទណ្ឌកម្មទៅលើបុគ្គលជាឯកជនលោកហ៊ុនសែនខ្លួនគាត់ក្រុមគ្រួសារគាត់
ได้จึงก็เนี่ยบ้านโจรวมบำพลางสำหรับลัทธิประชาธิปไตยในประเทศกัมพูชามันเฮียนหมอกจวนได้สหรัฐอเมริกมาจวนได้สหภาพยุโรปเต้ก็คือว่าเกี่ยนเกี่ยนเกาตุกเกี่ยนจับเฮาเกี่ยนอาจหนึ่งรบโอ้ตรอบสัมปัต จุดปุ่นระลุยจากอนุได้บ้านลุยเจี๊ยดให้ยกทอปสบัดบ้านไปลุยเจี๊ยดลุยยกมาเละในสหรัฐอเมริกในประเทศในการที่ผู้เชี่ยวชาญไตนั่งให้บางแห่งมาลองเทียบปีจุกใจในการนี้ได้เจ้าหน้าสังครูเจี๊ยดกลุ่มปงตาบอมปิ้งจุดสกันอุปีปีได้คางกันนักปะนกคางเจ้าหน้าสังครูเจี๊ยดบ้านดัดเจนยังคือท่าทวีจุดนี้การดำเบย์กับมอปิจิปรอดดึกตรงสกุลชุบปลาตึกสดวิตาลหรือมวยก็ชุบปลาสังเทลานั่งตาลูกสามเรียงซีมีนสักได้รีการมาวิ่งไปเตะตาตามีนประเสริฐพิพนาได้
ក្នុងវិជាការជាច្រើន ដែលយើងកំពុងតែធ្វើការដែលអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធនេះធ្វើឲ្យលោកហ៊ុនសែនព្រួយបារម្ភណាស់ដេកអត់លក់មែនទេដោយដឹងថាមានកងកម្លាំងប្រដាប់អាវុធប៉លីសទាហានដែលមិនពេញចិត្តរបបគាត់ឲ្យប៉លីសទាហានទាំងអស់នោះខ្ញុំបានអំពាវនាវថាសូមបងប្អូនកក់ក្នុងជួរកងកម្លាំងប្រដាប់អាវុធ កុំស្ដាប់បញ្ជាពួកជនប្រជាបើពួកជនប្រជាបញ្ជាឲ្យបង្ក្រាបប្រជាបរតឲ្យបាញ់រះឲ្យបាញ់សម្លាប់ប្រជាបរតដែលធ្វើបាតកម្មដោយអខិង្សាដោយសន្តិវិធីប្រឆាំងអំណាចប្រជាទាមទារឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីផ្លាស់ប្ដូរជីវិតជំនាញដើម្បីនាំមកនូវលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅប្រទេសកម្ពុជា ខ្ញុំជឿថាបលិសទាហានកងកម្លាំងប្រដាប់អាវុធនោះគឺឥឡូវនេះចាប់ដើមគិតឡើងវិញហើយមិនស្ដាប់បញ្ជាពួកជនប្រជាទេហើយខ្ញុំអត់មានអ្វីខ្វល់អត់មានអ្វីបារម្ភទេដែលលោកហ៊ុនសែនគាត់ក្តៅក្រហាយគាត់ឲ្យតុលាការអាយ៉ងរបស់គាត់កាត់ទោសខ្ញុំកាត់ទោសម្ដងជាឲ្យខ្ញុំមានទោសដល់ណាទេព្រោះខ្ញុំអត់ឈឺក្បាលទេដោយសារគាត់ហេអំពីប្រសិទ្ធភាព ในสิ่งใดอำเภอเนี้ยระบบย่อมขนมเนี้ยจะลาสังครูเชียเอากองกำลังประดับอาวุธกรมสนับบัญชีพวกจึงประกาศเชียให้ช่วยดึงกรมช่อค้างพวกจึงประกาศเอาช่อค้างไปเชียร์สโลตรังวิ่งแล้วผมปงใจเตรียมเตี๋ยมีการพลักโดจีวิจิมีนในประเทศกัมพูชี บาทขอบคุณนะเลยนี่ชมจังเงี้ยสู่บานลูกสามแรงสี่บานเลือกอัมพีเรื่องกาตลากากัดตัวไอ้ลูกมาดองจีปีดองนั่งไงนี่ลูกบานเชียร์ไทยเนื้อไงที่มาเพย์ปีใครมีนานี่มีนดำนางอายการสลาดมงเรียจิตนีพนมเป็นยังเจงเดกาก็หาลูกมวยเตี๋ยไทยหาหนังเอาโจลเตอร์บุ๋มพลื้อเนื้อไงที่ผม เปิดแค่อุสเพียขนมบัดจอดมุ้ยคือจวบแปะป้อนเตือนการจอดประกันทะลุซ้ำแรงซีบ้านจอกเกจโปร่งเปลี่ยนจิตสำงัดกัดตึกใดการประชีจำนวนบ้วนแขกเตอเอาจนจิตดาพิเตจมงตาญะได้มีนเมดักนอมจีจุนเจดามพิเตจมงตาญะหรือแก่หาทะเดกาหนงดำนางได้ลูกมันเนชมุกกศหายกาได้ที่เจ้าได้เจ้าหาทะเลคานั่นคือฟื้นลางตั้งปีไงตีดับบ้วนแขกในซาชนำปีปอนดับใบหายเดกา นั่งตามเปิดนั่งเกี่ยวกับเปิดนั่งปีมกตีสนาการคณะปะสังครูชีดนั่งดันเลยสังกัดจังเรนนั่งรวยจะให้ตาลูกสามเรนซีมีนประกันแบบนาได้ให้ลูกบอสไรแบบนาได้จุ่มปัวกาจอดประกันนี่ลูกประกอบจีบานโจฮัตเลคาประกุลขัดขมายบุญจะเอาบอสเต็งยังไม่ได้บัตรการจอดประกันนี่คือจิตการจอดประกันปีสำนักมนุษย์วิเคราะห์จัด คือมนุษย์อัดดังไอ้ดังอ้อแต่ดีเจไปนี่สมัยเมื่อประวัติศาสตร์ประเทศกัมพูชีการปีสมัยสังคมริยมดักน้องดาวสัมปันเปรียบนรดำเสียนุสัมปันเปรียบนรดำเสียนุคือโลกบ้านช่วยจนเจ็ดดาวเพียติดในแค่มณฑลเกรีรัตนเกรีสตึงแตรงกระเจ้แต่ยังหายขาดขมายเลือด ขมายเลือจีขมายโดยยืนหน้าหน้าเด็กก้าวเลือจากในประเทศกัมพูชาคือจีจุนเกียรติขมายขมายเลือขมายกันดาลขมายกรองคือจีขมายแต่มุ่ยยืนเท้าตากาเปียสขมายจากอ้อ
ហើយបើយើងនិយាយពីខ្មែរលើយើងហៅថាខ្មែរលើផងយើងហៅថាជនជាតិដើមភាគតិចក៏បានយើងហៅថាពាក្យមុងតាញ៉ាមុងតាញ៉ានោះមកពីពាក្យបារាំងមុងតាញ៉ាមុងតាញ៉ានោះគឺភ្នំមុងតាញ៉ានោះគឺអ្នករស់នៅក្នុងភ្នំលើភ្នំបានគេហៅមុងតាញ៉ា ហើយពាក្យខ្លះគឺបារាំងគេអ្នកបង្កើតនឹងយកមកប្រើប្រាស់ថាអ្នករស់នៅតំបន់ភ្នំហើយតំបន់ភ្នំនឹងនៅភូមិភាគឦសានប្រទេសកម្ពុជានឹងគឺមានភ្នំច្រើនហើយមានជនជាតិភាគតិចច្រើនណាស់មានជនជាតិចារាយមានជនជាតិភ្នងមានជនជាតិក្រឹងមានជនជាតិតំពួនដូច្នេះជនជាតិទាំងអស់នឹងគឺជាខ្មែរយើងត្រូវតែគោរពសិទ្ធិអ្នកទាំងអស់នឹងឲ្យគេមានសិទ្ធិហើយមានលទ្ធភាពមានមធ្យោបាយ រស់តាមទំនៀមទម្លាប់របស់គេគេមានវប្បធម៌របស់គេគេមានអត្តសញ្ញាណរបស់គេគេមានទម្លាប់រស់នៅរបស់គេយើងត្រូវតែគោរពទម្លាប់វប្បធម៌របស់គេតែរបបលោកហ៊ុនសែននេះទៅធ្វើបាបពួកជនជាតិដើមភាគតិចទៅកាប់បំផ្លាញព្រៃឈើខ្ទេចខ្ទីអស់ ជនជាតិដើមភាគតិចនេះគ្នារស់នៅតំបន់ភ្នំតំបន់ព្រៃបើយើងកាប់បំផ្លាញព្រៃឈើអស់តើឲ្យគ្នារស់នៅយ៉ាងដូចម្តេចមិនអាចរស់នៅតាមទំនៀមទម្លាប់ពួកគាត់បានទេព្រោះពួកគាត់ធ្លាប់តែរស់នៅក្នុងព្រៃហើយលើភ្នំហើយឥឡូវនេះមិនត្រឹមតែកាប់ព្រៃឈើដែលពួកគាត់រស់នៅដែលគាត់អាស្រ័យជីវភាពរបស់គាត់គឺអាស្រ័យព្រៃឈើនោះគឺគេមិនត្រឹមតែកាប់ព្រៃឈើទេគឺគេយកដីគាត់ថែមទៀត លោកហ៊ុនសែនបាននាំឲ្យក្រុមហ៊ុនឯកជនក្រុមហ៊ុនបរទេសជាពិសេសក្រុមហ៊ុនយួនមានតែកងទ័ពយួនដែលក្រោមថ្នាក់ក្រុមហ៊ុនវិនិយោគឯកជនមកពីប្រទេសវៀតណាមនោះប៉ុន្មានចាំជាកងទ័ពប្រទេសវៀតណាមនៅទីក្រោយហើយលោកហ៊ុនសែនដោយសារលោកហ៊ុនសែនបកគលជាសម្បត្តិបានឆ្នាំ 99 ឲ្យទៅកងទ័ពយួនក្រោមរូបភាពក្រុមហ៊ុនវិនិយោគបរទេសក្រុមហ៊ុនវិនិយោគយួននោះគឺលោកហ៊ុនសែនជាជនក្បត់ជាតិពីពួកកងទ័ពអាចតែគេទៅបោះទីតាំងកន្លែងណាគឺគេយកទីតាំងនោះធ្វើជាទឹកដីគេហើយហើយសួរមើលខ្មែរយើងទៅរតនគិរីតើមានហ៊ានមានអាច ទៅមើលតំបន់ដែលកងទ័ពយួនគ្រប់គ្រងគេអត់ឲ្យយើងទៅដល់ទេសូម្បីតែមើលពីចម្ងាយក៏គេមិនឲ្យយើងទៅមើលដែរដូច្នេះលោកហ៊ុនសែនជាក់ស្ដែងបានកាត់ទឹកដីប្រទេសកម្ពុជាមួយផ្នែកធំនៅខេត្តរតនគិរីមណ្ឌលគិរីឲ្យទៅប្រទេសវៀតណាមទៅហើយនឹងហើយគេហៅថាអំពើក្បត់ជាតិ ចំពោះខ្ញុំធ្វើដោយអ្វីដែលសម្ដេចព្រះរដំជាអនុលោកបានធ្វើគឺបានឲ្យតម្លៃហើយការពារជនជាតិដើមភាគតិច ហើយឥឡូវនេះបើយើងអនុវត្តកិច្ចការនឹងបានត្រឹមត្រូវយើងត្រូវតែអនុវត្តគោលការណ៍វិមជ្ឈការវិមជ្ឈការនោះគឺយើងត្រូវផ្ទេសិទ្ធិសម្រេចខ្លះដែលទាក់ទងនឹងជីវភាពរស់នៅប្រចាំថ្ងៃនៅថ្នាក់មូលដ្ឋាននោះយើងត្រូវផ្ដល់សិទ្ធិសម្រេចឲ្យអ្នកដែលរស់នៅតាមតំបន់នីមួយៗខេត្តនីមួយៗឲ្យគេមានសិទ្ធិសម្រេចធ្វើ ធ្វើសេចក្តីសម្រេចតកតងទៅនឹងជីវភាពប្រចាំថ្ងៃរបស់ពួកគេនឹងហើយនេះថាវិមជ្ឈការប៉ុន្តែនៅប្រទេសកម្ពុជាសព្វថ្ងៃវិមជ្ឈការអត់មានទេលទ្ធិប្រជាធិបតេយ្យក៏គ្មានដែរវិមជ្ឈការហើយលទ្ធិប្រជាធិបតេយ្យត្រូវតែដើរទន្ទឹមគ្នាដោយសារតែអត់លទ្ធិប្រជាធិបតេយ្យក៏អត់វិមជ្ឈការដែរដូច្នេះប្រជាពលរដ្ឋនៅតាមតំបន់នីមួយៗជាពិសេសជនជាតិភាគតិចជនជាតិដើមភាគតិចនោះគឺគ្មានសិទ្ធិសម្រេចអ្វីទាំងអស់
ายเดี๋ยวยืนเท่าใจกายดมรึบัดออกคุณลูกสามฤกษ์ได้บ้านเบาสบายจมหนุ่ยนี่นึกมิ้นจมหนุ่ยมวยตีดในลูกนายกรัฐมนตรีฮุนเซนเปิลได้เตะประชุมกับปูลจมวยนึงอาเซียนออสเตรเลียนึงให้ลูกบ้านมิ้นประสาทาการฟื้นนโยบายระบบลูกสามฤกษ์นึงฟื้นเหมือนการเตะปีตัวท่าเหมือนมิ้นจัดคันเตะซะตึมตึมนึงจังจูบจ่อจ่าจมวยนึงลูกฮุนเซนนึงก็จับประเด็นไปแช่มิ้นการฟื้นปฏิกรรมโดติงมูงอิจิดามเด็ดฟื้นไอ้ลูกกันแต่คังเต๋อหายก็ตั้งจิตทันเล่นแต่เจจ่อจ่าไอ้จมวยหนึ่งลูกสามเรียงสี่ติดหายตาลูกเบาสายตอบตัวเองยังไม่ได้จำเลยนี่บัดยังสมัยลูกคนสายปักเนี่ยปักในไอ้ถมปักในจมปีดำไปเมื่อกาปิด
và chia riêng thắc mái đại sự ốc quạt đại mình bênh chất vùng vơ được bọc quạt tu trang vật tế, tu trang vị phục lộ mình men miên tại rút nhóm sau ràng xì mà nẹ tê và chia bó rắc cả đai cả hai cả lại nà thuê bắt cả cam cả lại nà to pha cả lại nà sau bây giờ đất rút quạt cả lại nà quạt chọc và cán tha sau ràng xì vì môn các nhóm thuê chỉ bà thiên cả nạ phạm và trang và thiên cả nạ phạm sau khi chết quạt thác quạt miên mù là thang thác nhóm chỉ nẹ bẩn chi nhóm chỉ mê thông bị cõi ta lấy nhóm miên tu này đi ấy tiết nhóm miên thuê chỉ bà thiên cả nạ phạm sau khi chết nạ quạt a a thác quạt rầm lê cả nạ phạm sau khi chết bạc rồi hai rừng ấy miên là nhóm nơi bị cõi chân chết vài rộp liên nhá tại tò ba và trang quạt quạt nó cứ quạt ở rộng lẻ quạt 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 đăng thạc kỳ sọc quạt tu trang và tế hai quạt mọc ba mọc rộng rưỡng tại khi ông mà này ai khi ông mình chẳng mạch bỏ sai được vì nâng tế xong ao yêu bởi chiếc bỏ rộng máy thuê chìa xa xây cho hai chị bị xe nạc để cho ruông khnông khnông bắt tạc căm to va và chăng được khôn sai trang một mát ta miên tay tổ tùa ca nai nôm ca lực tức chất vì sao rẻ xí thế ớt thế tùy thử mình mà dương chá nó bẹp theo mình thằng xong cùng sọ xong ai xong rẻ xí anh chỗ ruông ở sọ xong cùng ai mau chỗ lại chết tức ở sọ thật không khôn sang chào thả xong rẻ xí anh nơi bị khởi bộ dương ơi thế nè cái thứ bắt là cắm là cái thứ đòi khuôn kê đòi chết nó bắt kê sọ sạ thật phải không บาดเฮาอะเลยนี่บ่ซั่นสิจรุลสิลูกนายกรัฐมนตรีจอดประกาศให้ឆ្លើយដាច់អហង្ការថាលែងជួបលែងចរចាអីហើយដែលលោកសំរងស៊ីបានធ្វើអំពើខុសឆ្គងមួយប្រជាមនុស្សឲ្យធ្វើបាតកម្មដល់ទីមុខហ្នឹងតើលោកនឹងព្យាយាមរកវិធីណាទៀតទេដើម្បីមានការចរចាខ្ញុំជឿថាតាមតែចិត្តគាត់ណាបើយើងរំពឹងថាហ៊ុនសែនមានចិត្តចង់ចរចាចិត្តទូលាយចិត្តត្រជាក់ chẳng ai khmai bạn sốc, chẳng ai khmai ruột, chẳng ai khmai rung rương, ọt lời ấy. Lúc khôn sáng quạt ọt miên cầm đất một chăng ấy, quạt trong thời kia nhỏ mạng, quạt luộc chiệt, quạt luộc tích luộc tì, quạt phơ ba bà riêng, quạt cắt tức đây khmai ao tơ bỏ tê, quạt nôm chân nôm duôn trôn mọc bình sốc. Ấy lời này, cứ quạt thuế cơ thuế đá, ao tơ quạt bán kia nhỏ mạng. Vì phương cứ quạt bắt ẩm nạc, tên ra để quạt bắt ẩm nạc, quạt đăng khuôn tha quạt và chia đi khmai nâng cao tục quạt được đạt tục quạt muốn là vì của quạt ban thua ông quạt rọc chiên sang sập năm bằng hai chẳng quạt ra ra nhầm na na ngọc ấy ngọc tới quạt ác chi ba này chiết riêng rồi đi sạ sôn quạt ác chi ba thế ao giờ quạt ban nơi ra nhầm na tôi sẽ công sừng khâm cho cha chỉ mới quạt to phải bằng khâm quạt bằng khâm quạt chẳng phải chia đi khmai chẳng sợ công ăn đã chiết bằng khâm quạt ao quạt chết cực mình tịch tử hai bởi quạt trong ruột, quạt trong sốc cái ớt thư bạc quả thế cái bạc lời, cái bạc trọ ở quạt nó rẽ xa chỉ vứt, rẽ xa sở rây thiếp rẽ xa thọc sở bạc khá rẽ xa thiếp thay thân ô rồi chứ nên quạt miên chọc chanh ta bởi quạt nơi tại rộp rứt ổng bơ bây say khô khơi bạc nâng chết anh nâng quạt tật tuôn khó trớ trong cuộc ở Việt Nam là bạc quạt trớ តើទទួលខុសត្រូវបែបណាបើគាត់កំពុងតែមានមោទនភាពមួយថ្ងៃមួយថ្ងៃដល់ឃោសនារោគសម្លេងឆ្នោតហើយគាត់ថាតាំងចិត្តនឹងធ្វើការជាប្រមុខដឹកនាំប្រទេសកម្ពុជានឹងដល់ឆ្នាំទៀតនោះលោកគាត់ធ្វើផែនការគម្រោងរបស់គាត់គាត់ប្រកាសគាត់អះអាងតែក្នុងគាត់ថាគាត់នៅកាន់អំណាចប្រមាណឆ្នាំប្រមាណឆ្នាំប្រមាណអាណត្តិប៉ុន្តែគាត់និយាយអញ្ចឹងនិយាយដោយមនុស្សព្រៃសាយមែនទេ អ្នកណាដែលកាន់អំណាចកាន់អំណាចរយៈពេលប្រមាណឆ្នាំប្រមាណអាណត្តិគឺអាស្រ័យលើប្រជារាស្ត្រមិនមែនអាស្រ័យលើបុគ្គលដែលអះអាងខ្លួនឯងថាខ្លួនហ្នឹងនៅកាន់អំណាចប្រមាណឆ្នាំដល់ណាអានឹងជាការអះអាងរបៀបជួនប្រកាសមនុស្សប្រិយស័យបើយើងមានគម្រោងមានផែនការចង់កាន់អំណាចចង់រក្សាអំណាចដល់ប្រមាណឆ្នាំប្រមាណអាណត្តិយើងត្រូវតែធ្វើម៉េចឲ្យប្រជារាស្ត្រគ្រប់គ្រងឲ្យគ្រប់គ្រងយ៉ាងម៉េច មានតែគ្រប់គ្រងតាមរយៈការបោះឆ្នោតតាមរយៈការបោះឆ្នោតត្រឹមត្រូវការបោះឆ្នោតដោយសេរីយុត្តិធម៌ដែលប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិទទួលយកទទួលស្គាល់តែឥឡូវគាត់រៀបចំតែការបោះឆ្នោតលេងសើចគាត់ខ្លាចគណៈបកសង្គ្រោះជាតិគាត់ខ្លាចរូបខ្ញុំសំរាសីគាត់ខ្លាចលោកកឹមសុខាដូច្នេះគាត់កំចាត់គូប្រកួតទាំងអស់
อ้างแต่ควักมีนกำลังใบกำลังจอบขนมได้อ้างแต่ควักมีนตลาดกาอ่างยองปลาปลาบานตามเช็ดไปกับจักกู้ประกวดให้บุบบอชนอปมีนกู้ประกวดตากาบอชนอปนั่นสิมีนในอย่างไม่มีขมีนในหรือขมีนดำไรหรือขมีนไปเจ้าเอาไปต่อแต่ซอกบุกกาบอชนอปบอชนอปแต่ครวนควักหายกันนักปักกับไปกับปกกันนักปักได้ควักมาควักช่วยปีกร้อยดาวไปมองก่อนดาวล้มอชะนโย บายหลงอการบอชนอตเป็นเหมือนเบนจิการบอชนอตเหมือนเดนดีจะเคยท้าลูกคนสร้างเชื่อมนุษย์ด้วยเชื่อกับแท้ด้วยเชื่อมนุษย์อ่อนนะอ้างแต่อำนาจประชาอ้างแต่กองทัพอ้างแต่ตลาดข้าเป็นตาเป็นติ๊กเนี่ยเขาเชื่อท้ากองทัพก็ชกสลับบัญชีก็ได้มีแต่พวกคณีควัตประมาณเนี่ยตรงพวกควัตแห่งควัตบ่งป้อนใต้แต่เฮียน ก้นแต่เฮียนปุ่นแต่เฮียนเวทแต่เนี้ยจะที่บอกพอดคือเคยท้าอุดดำสันนี่ในเนื้อเจ็ดสิบจุ่มวยคนซ้ายนู้นเกี่ยนเมียนกับขัดดาวเกี่ยนเมียนกับปะโป้ตาปุ่นแต่เฮียนยังเคยเนี่ยพวกก้นแต่เฮียนเนี่ยรู้ยาระแหมระแหมควันแต่ยิ้มได้เอาเก้ควันแต่กับเชื่อเอาเก้ควันแต่ดักเชื่อเอาเก้ ตอนแต่ทัวร์ไอ้กีนั่งมีนมาช่วยไว้ช่วยโดกรุบแบบยางมีนกับปุ๊บแต่โกนแต่เฮียนนั่นคราวเป็นเดียร์จังเข้มอมเปียวเนี่ยวไอ้โกนแต่เฮียนโกนแต่เฮียนจะเออท่านึกจะมวยพวกคนสร้างดานาที่บองโอนขมวยขมวยโกนแต่เฮียนก็เป็นเดียร์เจียดเยอะกับฮันฮาว โดยใช้ส่งบอลโอนกองกำลังประดับอาวุธมารวมได้จึงมวยนั่งไปเชียร์ประรับไปเชียร์ที่สโลตรังแต่ทีมที่เอาเนี่ยแหละที่ไปเชียร์จะไปไต่แต่ที่ไปเชียร์จะไปไต่นี่คือน้องนอกเนื้อเสรีเพียบหนึ่งยุติทว่าสังคมแต่ยืนจังบานจากอ่ะนี่ให้ยืนเถิดแต่สตาร์ก็จะยุ่งไปเจอกัมพูชาลูกคนสั้นกว่า ประเทศอัมเปอร์ไพรไซน์นะเขาเป็นเมืองนี้ประเทศกัมพูชากีธาสก์ไฟกับไพรไซน์เหมือนเลยเคยตายอัมเปอร์ไพรไซน์ครบตีกันไล่ครบตีหรือเนี่ยเที่ยวบานชาวจะเกเร่งถ้าเหมือนแมนประเทศกัมพูชาเหมือนแมนประเทศเรียกไม่ได้ไพรไซน์คือลูกคนสั้นเจ้เนี่ยจะไม่ต้องนอกมาเนี่ยนั่งเจ้ได้ไพรไซน์ให้ไปยืมบันไดเอาลูกคนสั้นนั่งนอกประเทศตามระเบียบไพรไซน์แบบนั้นเป็นเมืองนี้ประเทศกัมพูชาเมืองนี้ประเทศเรียกไม่ นะหรือพวกกีฬาไปยืมความบ้ายืมไม่กับมันเรื่องบังระปีจนไปใส่ชัวคนใส่นั่นเต้จะไม่บางเที่ยวออกเตียงเนี่ยสมเอาไปเชียร์ที่ไม้ยืมรวมเนี่ยครบมาจะทานแต่เออประรับสามัญกรรมกอกสิกอมนตรีดิชาจูบจนดิซึก ให้อะไรนี่เราจะร่วมกำลังจึงไว้กองกำลังประดับอาวุธดำไปนอนมองในการพระโดนในประเทศกัมพูชาสตาร์แต่งที่แบบเพียบรุ่นในระบอบยืนของสตาร์แต่งก็จะยั่วประเทศเชียงยืนของให้เรียบจำประเทศยืนเอาบ้านเราออกตรมตรึงดำไปเอาเมียนอนาคตรุ่งเรื่องพลื้อแคล้สำหรับคนใจยืนแต่ไทยหมดยังเคยเจอสรวจมนตรีมีรูปชั่วโมงอิงกึม ชุมสัยเดดากวดบานเลือกลางทานิยอมปีปัญหาเนตไดล์มันเตอร์บอชนาวด์เนตไดล์มันเตอร์บอชนาวด์คือจิกรมอุตเตียมปุ๊บมันเตอร์บอชนาวด์คือจิกรมอุตเตียมเนตไดล์มันเตอร์บอชนาวด์ยิมสุดท้าตากาโจรูมบอชนาวด์หรือก็การวิธีบอชนาวด์เจียนี้จิกาบังคับบังคับโปรวดหรือก็จิกาโจรูมบอชนาวด์ ดอยกาเป็นจัดบอปรวดโดยเช่นเนี่ยชมกันทาประสันบาการบอชนาวด์โดยเช่นเนี่ยชมสมอยสู่สมบองปูนับเชียบรวดต่างอ่ะตาสดับเลยสมอยเชียบรวดขมายืนต่างอ่ะปีจารณาต่างอ่ะนี่แต่นี่จิกาบังคับบังคับหรือก็จ้องสำลับหรือก็จ้องโอขบาลเชียบรวดเอาแต่บอชนาวด์จมปัวมันนู้ดได้คนไอ้มันเป็นจัดหรือก็จ้องเอาปูรวดเอาโจรมจมวยสัตว์กายสัตว์มาในขนมรวดสเพียรวดสเพียรองไอ้สมบูรณ์แต่ดอยเจ้าจังเกี่ยวกับแต่ย่อย ฉบับในมวยเจ้าแต่เลือกโปรวดดาวเกจองสำหรับโปรวดดาวสอบฉบับนี่คือจีเขียดตะกอมวยนี่จีการเกิดบอกช่อมนี่คือจีเขียดตะกอมวยโครงการสำหรับโปรวดดาวสอบฉบับดาวโยเลมวยโปรวดมันเตยโจรมบอชนาวเจ้าโปรวดไทยจีกรมอุตเตียมเปียตะกรมอุตเตียมนี่คือจีจนข้อฉบับได้ไอ้สำหรับกลายฉบับดาวมันใบส้มฉบับบานไอ้สำหรับกลายฉบับบานเคยมุกตะนาบานตะนังจังกรมอุตเตียมเจียงมาเพย์เพรอยได้ละ
อดบ้านแต่บอชนาทนะสิบุญจังกาแต่บอชนาทคมสังกัดไปเชื่อปรวดขมาในไทยไปเชื่อปรวดขมาในอเมริกาไปเชื่อปรวดขมาในกุเรสต์แต่อดบ้านแต่บอชนาทตาปูอ่อถึงนู่นจีกรมอุตเตียมกูแต่สำหรับเจ้าได้หรือเตะโดยชนะส้มอโลกได้สรุปมันตรีได้ล้างตามจึงข้าวอุปกมาได้ได้ล้างตามจึงข้าวสายสลายส้มเมตตาเจงมกมาบอสายสายจิตทำไมหายส้มเมตตาเจงมกมาส้มโตไปเชื่อปรวดหายการบอชนาทรบปรวดนี้คือจีการบอชนาทได้การเป็นจัดหรือเหมือนเป็นจัดบอปรวดให้อโลกลูกฮุนเซนบานเลือกล้างทาปรวดแต่บอชนาทได้การเป็นจัดหายปรวดเมียนซึ่งจีระเมียดักนวมแดกลุ่นเป็นจัดนี่เชื่อรบบอและที่ไปเชื่อทำไมจะให้ด้วยก็ลูกฮุนเซนรวมเลี้ยปะสังกูเจียจาวได้จีตีเป็นจัดรบปรวดตาฮุนเซนจังมอนิเย่ใบใบดูชนะฮุนเซนจีกอนคเมงหรือก็จีสัตเดริชันบาฮุนเซนในแต่เชื่อมันไตรปุ่ยรอโลดมันไตรจารกมันไตรโตปองอ่อถึงนุตีฮุนเซนนั่งคลายจีสัตสวาเปรียบด้วยจีติงมงได้เลยจงเชื่อได้มันดังจอลเอาไว้ต่างหากฮุนเซนเป็นนี่กึ่งปงแต่เพย์หนึ่งพวกกุญจโรดได้คลายอำนาจปรวดคลายอโลกเลิกล้างทาปรวดเมียนเซตโจรมบอชนาทปรวดเมียนเซตเพิ่นโยบายโจแฮดเอาไว้ปรวดเมียนเซตมันเมียนเซตมันบอชนาทอโลกปรวดการเพิ่นโยบายปรวดเมียนกาเป็นจัดเดินเนี่ยได้ปรวดมันเป็นจัดนั่งเนี่ยได้เหมือนเป็นจัดโดยชนะบาโรไทยปรวดมันเป็นจัดจมพัวอโลกอโลกเตอร์บุคคลสำหรับเกตุไอโดยชนะปรวดเตอร์แต่เด็กเตี้ยมันเตอร์โจรมบอชนาทฮุนเซนโลดโจลเพลิงได้ครูนไอ้ฮัดเอาไว้เติมบนโต๊ะโปรตัวเองที่ปีจมพัวบองโปนักขายกับเจ้บองโปนวิชาณาเคินเจ้นี่ขย่มเคินกับซุ้งสกัดปีบาลโลกใส่มันเนี้ยได้กดเจนมอทาโปลซากดทามูลฮัดมอปีโปลซาจอบโปลซาแมนเขมงกราวมาอายุรับชั่นน้ำฮัดเอาไว้ก็ไอ้ถึงผักสระเขมรในสกไทยนี่อายุกราบดับเป็นใบชั้นน้ำบาครวนแต่ติงสระอ้อยมันทมก่อจูบกกเนื้อลวกก่อจูบกกได้นะนี่สำหรับสกไทยตีมวยบาโมปีแฮดพอลโมปีสระวิ่งจังมาในถากก่อซุ้งสกขาพมาหรือเหมือนไตรได้เปียปวนหรือก็รถทาพิบาลรถไทยเขมรกลมนัดซอยขนองกาดักน้อมซอยขนองกาตรุษเป็นนัดปฏิเชียดซอยขนองกากรุบกรองปฏิเชียดอัดเมียนโดยทาอัดเมียนกาดูคอเตอร์หนึ่งตรุษเป็นนัดจับลวกของการลวกสระจังรถทาปิบาลในแต่อันแต่แดนตีปีอะไรนี่ปอร์เมียนมวยจังท่าตึกปอลนู่จังอ่อมปีแปลกบังโดยฉะนั้นบองโอนเมียนจำดิการในกอปิดฮาร์ดไว้บองโอนก่อสลับนี่คือเชี่ยวละใบยุ่นจังสำหรับบองโอนไปเชี่ยวปวดขมายระบายยืงหายนี่กรวนใต้จีกาซาละบองหรือก็กรวนใต้จีกากลมเรียมกลมหายมุนบอชนาทดามใบกลมเอาปวดรังตะตึงมันสลับเป็นเชี่ยหรือผมเมียนรอปวดนาได้ปะช่างนึงระบอประการระบอลหุ่นแซนได้เชี่ยกันเชี่ยเดริชานยุนโดยฉะนั้นหายบ้านจียุนนึงรถท่าปีบาลหุ่นแซนเนี่ยปีเสาทนำปูขนงกาดักบองโอนในขายกับเจ้ดอยหายขายกับเจ้นี่เชียการกันกระดับระบบโกนใส่ระบบโลหิตแสนหาใครกับเจ้านี่บ้านไปช่างตอว่าทั่วเอาบะมุกบะมวดโกนใส่โลหิตแสนโดยฉะนั้นดามใบซองสักโกนใส่โลหิตแสนบ้านบังเชียยุ่นหนึ่งจนอุกตะกรรมสำลับปูรถขมาดอยดักถนามปุ่นโดยฉะนั้นส้มบองปูไปเชียปูรถขมาต่างอ้อแต่เราจำเอาใช่ปะหนึ่งชอบโกนตรอโลหิตแสนหนึ่งไปช่างได้ขาดจมปูระบบเดริชานี่ใครกับเจ้านี่เมียนเรื่องสลับจานเลิกจานซาดอยซาการกันกระดับระบบโกนใส่โลหิตแสนบองปูไปเชียปูรถจะตีสลังตาบองโอนสกจัดสลับดอยกาสำหรับดอยกาบมเพยบังคลายในแดดเต้ตาบองโอนสกจัดเอารัวกรามระบบสั้นเด็ดเพียบหรือก็ระบบเท่าเตี้ยแบบโดยชนะเต้บองโอนอ่ะระบบสั้นเด็ดเพียบรองไงนี่วิมเมียนวิปรีบโดยเชี่ยสารองแต่บัดบังคลุนสัตเดริชานแต่ปปนเนาะเวียเหมือนแมนเชี่ยระบบสั้นเด็ดเพียบเวียเหมือนแมนเชี่ยระบบลัทธิปเชี่ยทับไตเป็ดปกติบองโอนซีพีพีจิตตีกระรบทั้งไงนี่บองโอนซีแอนด์อพีขนองกาสลับนุกยำชื่อถามเมียนเนี่ยควบคุมซีแอนด์อพีหนึ่งเนี่ยควบคุมซีพีพีโดยชนะทั้งไงบังตัวคือบองโอนหนึ่งเฮาจีเนี่ยสลับบองโอนทราบพิจารณาเมื่อบาร์นู้แต่ฮุนแซนกบกรงดำอำนาจิตทั้งไงกราวยุนกิโยตักใดขมาคือบองโอนเนี่ยนู้ตามตีกรงหนึ่งตามแคดได้ปราตึกสิโยหนึ่งเฮาได้จีเนี่ยสลับมุนกีสลับดอยซาทนามปุลทนามปุลนั่นคือกิดาเนกระไลรถตะกอตึกบาดบองปอนกิดาเนรถตะกอตึกตามปะปวนตึกอาดให้บองปอนปราปราตึกนู่หนึ่งสลับโดยขี้เนี่ยสมัยเปรย์กิเฮนดาสำหรับปูรถแต่หายจ่อตุ่มร่วมตามรถตะกอตึกบาเกจองสำหรับขมายตาเวียงเงยสู้ปะปน่าใครสู้ถ้าตาอันตรายเชียนะมาช่วยรถตัวตัวคอตรายอยู่พวกขมาย
ta miên on ra chết na đại tụ khó trời đôi chỉ có bây chăng on ra chết màu xôm xa xíu xa hôn xa ăn ở nhà tê mình ăn ở nhà tê kê xâm lập khám ai đám bây vô lôi bò tê kê xâm lập khám ai đám bây ai phát bụi đôi chân này xôm bóng bồn bụi chếp bụi khám ai tổng ơ chọc chư tờ lơ hôn xa chọc chư tờ lơ á rộ bọp đê rời chan mùi ni miên tại bóng bồn khuôn anh tê đại chi nịa xâm rách à nà cốt khuôn anh à nà cốt con trai chùm nôn cao nâng à nà cốt bà tê chiên bà bóng bồn thang ngay cao chong nì dây phía xa khám ai chong riêng xa xê phía xa khám ai tờ thang ngay cao đôi chân này xôm bóng bồn mê ta tùm liệu hôn xa chào thua bị hệ ca mình tự bỏ chân nào bỏ sân mà nà miên bạc xong cổ chiên bóng bồn xì bì phì kêu đôi chân này thang ngay cao bóng bồn cung tài xa lập đòi xa rộng bóng đi chia mặt khàn nét đài rộng cửa mình mên tại bóng bồn đài cùm tô xì ăn ọp hình hữu tì mình mên chân nét cùm tô xì mình mên chân nét cùm tô xong cổ chiên mình tết đài xa lập nét đài xa lập nữ cư chân nét cùm tô xì bì phì đài bóng bồn mơ nét đài rộng cửa đòi xa đầy thli nét đài rộng cửa đòi xa bà nhà hà cả xì chăm bà lật tập hòa tìm xa nè nè xua thả bóng bồn xì ăn ọp hình thằng ọ hả mến khi nhầm chư khăn nụ cầm miên xì phì phì đài đôi chân nét nét rộng cửa nét đài xa lập mình mến chìa cả nạp bạc xung cổ chìa ta mê nét nụ tì đôi chân nét xôm bóng bồn bì chìa bà ruột thằng ọ thơ bì hai ca mình tự bỏ chân nào bà xân nà bà khmiên bạc xung cổ chìa bà xân nà bóng bồn mình pháp đô rộ bọp đê rì chan mùi nét tế bà bóng bồn mình châu ruông khăn nông ca xung cổ chìa bà dương tế xung cổ